អញនេះធ្វើស្អីខ្លះប្រាំហ៎លបងតាលបងតាកុំខ្លាចអីចាំខ្ញុំប្រាប់គាត់ឲ្យច្បាស់អូនចាំស្ដាប់ណាជាង10ឆ្នាំមកនេះបងត្រំចំពោះអូនអស់ចិត្តហើយច្រើនឆ្នាំមកនេះអូនក្រៅពីបង្កើតសយុកឲ្យបងនោះអូនមានដឹងថាខ្លួនបាននាំទុកដល់បងប៉ុណ្ណាទេរបៀងបងនឹងអូនលែងមានមនុស្សសេចក្ដីតនាទៀតហើយឥឡូវបងស្រឡាញ់នាងបងនិយាយថាម៉េចបងនិយាយថាម៉េចយើងជាប្តីប្រពន្ធជាង10ឆ្នាំបងបើជានិយាយពាក្យនេះទៅវិញបងជាមនុស្សទេយ៉ាងម៉េចទៅហើយមានរឿងអីហ្នឹងត្រូវហៅលោកស្រីលោកម្ចាស់ទាំងព្រឹកព្រលឹមតោះគ្នារឿងអីហ្នឹងមិនមែនខ្ញុំចង់តោះគ្នាទេបងឯងយប់មិញគាត់ទៅគេនៅផ្ទះស្រីនោះឥឡូវនេះនាងតាមរកដល់ផ្ទះមិនមែនទៅដឹងឯពុកស្រីអញ្ចឹងក៏ត្រូវចិត្តពុកដែរបាត់មាត់រឿងមនុស្សចាស់កុំចិត្តដឹងបងមិនបាច់យល់ឯងមិនតោះកូនទេថ្ងៃនេះអូនត្រូវនិយាយច្បាស់លាស់ជាមួយបងថ្ងៃនេះបងបាននិយាយប្រាប់ច្បាស់លាស់ហើយគឺអូនមិនព្រមទៅប៉ុណ្ណោះមែនណាស់ហើយទីនេះបានស៊ីបានចុកស្អីក៏មានសពគ្រប់អញ្ចឹងឲ្យបានជាលោកស្រីហ្វាមិនព្រមទៅសោះបាត់មកទៅបងប្រាប់ថាឲ្យតើអូនព្រមទៅបងអាចឲ្យ1000ដំឡឹងជឿថាគ្រប់គ្រាន់អាចចាយរហូតហើយបងនិយាយថាម៉េចបងស្មានថាអូនចង់បានប្រាក់បងអញ្ចឹងចាក់បោកខុសហើយម្ដងនេះមិនបាច់លេងលះអូនទេអូនចេះតែដល់ខ្លួនឯងតែ1 សេនក៏មិនយកដែរអូនមិនយកទេអេម៉ែធ្វើអីអញ្ចឹងក្រុមគ្រួសារតែមួយផងមានកាយប្រកបគ្នាបានតានៅមានអីក៏និយាយទៀតនៅមនុស្សចូលដល់ផ្ទះហើយនៅមានស្អីក៏និយាយទៀតសាច់ច្បងអញ្ចឹងកត់ទៅណាវិញម៉ែគ្មានញាតិមិត្តម្នាក់ផងតើម៉ែទៅណាវិញកន្លែងនេះមិនស្វាគមន៍គង់មានកន្លែងផ្សេងទៀតម៉ែស្រីសាច់ច្បងលោកស្រីលោកស្រីលោកម្ចាស់បណ្ដោយលោកស្រីទៅបែបនេះហីអត់ទៅតងពួកឯងទេទៅធ្វើការចុះលោកបងតាសុំទោសផងនេះជាកំហុសរបស់ខ្ញុំមកចាស់ខ្ញុំនាំទុកដល់បងច្រើនណាស់អត់តាកតងនឹងទីរឿងនេះខ្ញុំក៏ទទួលខុសត្រូវដែរអញ្ចឹងខ្ញុំទៅវិញហើយអឺឆេងទុកចិត្តចុះរឿងមួយនេះខ្ញុំនឹងទទួលខុសត្រូវថ្ងៃក្រោយខ្ញុំនឹងមើលថែតសារនាងនាងគួរតែរើមកនៅផ្ទះនេះមកត្រៃអីម៉ៃមិនទន់ភ្លន់ដូចគេទេណាមួយម៉ៃមិនយល់ចិត្តទៀតថែមទាំងមិនចេះស្រស្រាផងនេះគឺជាការពិតណាសៃចោកឈួតតិចដែរតែនិយាយជាមួយសោះច្បងអញ្ចឹងពុកពិតជាបោះបងដល់មូលហេតុអញ្ចឹងមែននោះហើយទៅយកស្រីផ្សេងវិញមុននឹងក្រោយគាត់គង់ទៅបោះចោលហើយយកស្រីទី3ផ្សេងទៀតគឺនៅក្នុងមូលហេតុដូចគ្នាអញ្ចឹងនេះជាទម្លាប់អាក្រក់ដែលមានចរិតរហូតទីបំផុតអ្នកដែលជឿចាប់បំផុតគឺជាខ្លួនគាត់ដល់ពេលចុងក្រោយទើបគាត់គិតឃើញថាស្រីដែលគាត់ស្រឡាញ់ជាងគេនោះគឺប្រកបជាម៉ែហើយមិនបានចេះឲ្យគាត់ខលល្ងីល្ងើបែបនេះទៅវិញបើអញ្ចឹងមិនក៏មិនឆាប់ទៅធ្វើជាអ្នកបោះសម្អាតម្នាក់ទៅដើម្បីសម្អាតខ្លួនគាត់ឲ្យបានជ្រះស្រឡះណាចំណែកមីជួយហ្វាយរបស់ខ្ញុំទៅប្រឡោបំផុតឆាប់ទៅវិញទៅសៃយ៉ាកូននិយាយទៅប៉ុន្តែប្រុសប្រែចិត្តហើយគឺមិនអាចស្រង់បានទេអាចស្រង់ស្រង់បានខ្ញុំជាបរិយហ៊ានធានាថាប្រកបជាស្រង់ស្រង់បានម៉ែគឺជាស្រីម៉ែប្រាប់កូនចុះទោះបីស្រោចស្រង់បានក៏ម៉ែមិនស្រោចស្រង់ដែរពីព្រោះម៉ែមិនចង់ប៉ះពាល់គាត់ដែលដៃរបស់គាត់ប៉ះពាល់ស្រីនោះដល់ទេម៉ែប្រាប់កូនចុះកូនទៅវិញទៅ
មើលកូនប្រាប់ពុកថ្មីនៅទីនេះកូនមិនត្រឹមតែបាត់បងពុកទេក៏បាត់បងម៉ែដែរខ្ញុំប្រាប់ទេខ្ញុំប្រាប់ទេទុកចិត្តចុះដាច់ខាតខ្ញុំមិនប្រាប់ទេសេចក្ដីបងកុំចឹងអីបងមិនដែលឃើញម៉ែជាចិត្តអញ្ចឹងទេគាត់មិនដែលស៊ូលំបាកតលតសោះឥឡូវក៏រត់ចេញមកអញ្ចឹងបងមិនដឹងថាគាត់គិតយ៉ាងម៉េចទេបងទុកចិត្តចាស់អូននឹងជួយមើលថែសោះច្បងល្អដែរអូនជួយមើលគាត់ឲ្យបងផងណាចាំបងទៅនិយាយជាមួយបងទៅនៅបានច្បាស់សិនសង្ឃឹមថាគាត់អាចត្រឡប់ក្រោយវិញបើមិនអញ្ចឹងគ្រូសាស្ត្រនេះត្រូវលាអញ្ចឹងបងឆាប់ទៅទៅទីនេះទុកឲ្យអូនបានហើយស៊ីស៊ីអូនល្អចំពោះបងណាស៊ីចាស់បានហើយអូនទុកចិត្តចាស់បងពិតជាមិនធ្វើចំពោះអូនដូចពុកធ្វើចំពោះម៉ែទេប្រកាសចោតទេអេលោកប្រុសមកវិញហើយឯណាលោកស្រីហឹមទុកចិត្តចុះលោកយាយម៉ែសុខសប្បាយទេបងខ្ញុំមានពាក្យខ្លះចង់និយាយជាមួយពុកបើអីចង់និយាយពីរឿងម្ដាយអីនោះពុកមិនចង់ស្ដាប់ទេនៅក្នុងខ្លួនហ្វងយិនមានបង្កាន់ដៃមិនស្លឹកឯយកទៅឲ្យម្ដាយឯទៅថ្ងៃក្រោយពុកនឹងម៉ែឯងលែងតាទៀមអីទៀតហើយពុកយកទៅឲ្យផ្ទាល់ដៃទៅពុកតាម៉ែធ្វើអីខុសខ្លះទៅបានចំពុកដឹងក៏ទៅអញ្ចឹងអញ្ចឹងឲ្យចាត់ទុកពុកទៅចុះខុសឲ្យពុកអាចកែប្រែបានតើដឹងខុសអាចកែគឺជាការល្អពុកបានមករៀនខ្ញុំផងណាពុកឆ្លៀតទៅមិនតន់ធ្ងន់ធ្ងរនៅឡើយនោះឆាប់ត្រឡប់ទៅវិញទៅគ្រូសាស្ត្រដែលគ្មានស្រីម្នាក់មិនចាត់ទុកថាជាគ្រូសាស្ត្របានអាយ៉ាសៃយ៉ាទុកចិត្តចុះខ្ញុំនឹងខំមើលថែពុកលោកឲ្យបានលោកបងគឺជានាងទៀតហើយនាងមកធ្វើអីហ្នឹងអាគឺពុកលោកឲ្យខ្ញុំរើមកនៅទីនេះមិនមែនទេដឹងពុកគិតឃើញយ៉ាងម៉េចហ្នឹងម៉ែទៅទៅបានស្រិតតែពុកនាំស្រីមកជួបផ្ទះភ្លាមមិននេះក្រែងអីថាគ្រួសារបាត់បង់ស្រីម្នាក់មិនកើតទេចុះតម្រាំរឿងនេះជារឿងមនុស្សចាស់អីមិនបាច់ខ្វល់ទេសៃយ៉ាទុកចិត្តចុះខ្ញុំនឹងទុកលោកដូចជាកូនមកកើតអញ្ចឹងខ្ញុំមិនប្រេះផ្ដាសដូចជានាងទេខ្ញុំមានម្ដាយតែម្នាក់គាត់ចាំណាខ្ញុំមានតែម្ដាយម្នាក់ទេគឺមានជួយហ្វាសៃយកមិនត្រូវខ្វះសុជីវធម៌ទេខ្ញុំមិនមែនខ្វះសុជីវធម៌ទេខ្ញុំនិយាយទុកជាមុនគឺខ្ញុំមិនចង់ឲ្យអ្នកខ្លះបានចិត្តពេកទេណាយចន់ហើយចាលបងមួយរំពេចនេះស្រាប់តែឲ្យសៃយកទៅទួខ្ញុំធ្វើជាម្ដាយថ្មីគឺមិនតន់ទទួលយកបានទេប៉ុន្តែខ្ញុំជឿថាទាំងអស់គ្នាយូរយូរទៅនឹងអាចទទួលបានបើអញ្ចឹងរងចាំតើស្រួលទេមិនឲ្យអង្គុយទេកាយនេះខ្ញុំអង្គុយតាំងពីដើមមកនេះអង្គុយមិនបានទេល្អខ្ញុំមិនអង្គុយកៅអីហ្នឹងខ្ញុំអង្គុយកៅអីនោះកៅអីហ្នឹងក៏មិនឲ្យអង្គុយដែរកៅអីហ្នឹងគឺមិនដាច់ខ្ញុំអង្គុយតាំងតែពីដើមមកនេះគ្មានសមត្ថភាពអីមកអង្គុយកៅអីនេះទេបើសិនជានឹងមកអង្គុយទៀតប្រាប់ឲ្យប្រយ័ត្នខ្ញុំវិញណាល្អខ្ញុំមិនអង្គុយខ្ញុំមិនប៉ះពាល់លបងបន្ទោលបងណៃណានឹងក៏មិនបានដែរលោកចង់យ៉ាងម៉េចទៀតហើយមិនយ៉ាងម៉េចទេបន្ទប់របស់ពុកខ្ញុំក៏ដូចជាបន្ទប់របស់ម្ដាយខ្ញុំដែរក្រេដែលពុកខ្ញុំបានសម្រានក៏ដូចជាក្រេរបស់ម្ដាយខ្ញុំបានសម្រានដែរនាងមានសមត្ថភាពអីទៅដូចនោះសៃយ៉ាលោកមានចិត្តប្រឆាំងនឹងខ្ញុំមែនទេអីហើយធ្វើជាមនុស្សក្នុងតកូលហ្វងយើងគឺពិបាកណាស់ធ្វើជាប្រពន្ធចុងគេតែពិបាកទៀតបាននាងត្រូវមិនបានទេឆាប់ចេញទេសៃយ៉ាឯងជ្រុលពេកខ្ញុំជ្រុលពេកហើយខ្ញុំមិនមែនជ្រុលដូចជាពុកទេដែរពុកថាធ្វើមនុស្សទៅតែមានគោលការណ៍ពុកចង់ឲ្យខ្ញុំធ្វើជាកូនអកតញ្ញូហើយខ្វះភាពសច្ចៈមែនទេហ្វងសាយកខ្ញុំធ្វើអញ្ចឹងទៅមនុស្សទេពុកបើពុកចង់ឲ្យខ្ញុំធ្វើអញ្ចឹងដេញតែខ្ញុំផងទេ